នៅលើ timeline របស់ខ្ញុំបាទប្រិយមិត្តឃើញហើយខ្ញុំបានចុះផ្សាយនៅកន្លឹះពាក្យមួយម៉ាត់បាទខ្ញុំបានចុះផ្សាយនៅកន្លឹះពាក្យមួយម៉ាត់ដែលហៅថាអញបាទអញហ្នឹងបាទនិយាយភាសាពន្យល់ច្រើនយ៉ាងអញហ្នឹងបានន័យថាខ្លួនយើងណាស្មើនឹងភាសាអង់គ្លេសថា self បាទមានន័យថាខ្លួនយើងណាពាក្យអក្សរាវិរុទ្ធថាអត្តាណាពាក្យសាមញ្ញថាអញណាពាក្យធម្មតាឡោមឡោមថាខ្លួនបាទអញ្ចឹងខ្ញុំលើកកន្លឹះពាក្យមួយដែលនិយាយអំពីអញណាកាលណាខ្ញុំនិយាយអំពីអញវាផ្ទុយនឹងការព្រៀនបដៅពីបរមបុរាណបាទវាផ្ទុយពីការព្រៀនប្រដៅនៃបរមបុរាណពេលព្រោះបរមបុរាណតែងតែបបួលណាបរមបុរាណហ្នឹងតែងតែបបួលណាបរមបុរាណហ្នឹងតែងតែបបួលឲ្យយើងនឹងលះចាកនៅអញណាគឺកុំឲ្យគិតប្រយោជន៍ផ្ទាល់ខ្លួនណាកុំឲ្យអញនិយមលក្ខនឹងលក្ខឲ្យយើងនឹងលះចាកពីអញនឹងណាហើយធ្វើពលិកម្មដើម្បីអ្នកដតីហើយធ្វើពលិកម្មដើម្បីអ្នកដតីហ្នឹងបុរាណលោកបដៅអញ្ចឹងណានៅក្នុងជាតិសាសនាក៏ដោយក៏គេបដៅឲ្យលះចាអញនឹងដែរណាចុះហេតុដូចម្ដេចបានជាសុកសកុននឹងមកលើកពាក្យថាអញនឹងមកនិយាយបញ្ចរះនឹងសេចក្តីព្រៀនបដៅរបស់លោកអ្នកបុរាណណាមិនបានទៅអញ្ចឹងសង្គមណាក៏ដោយឧទាហរណ៍ដូចជាក្រិចនិយមតាមទស្សនាតាមទស្សនៈសង្គមក្រិចនិយមពីបរមបុរាណមកណាបើជាអាទិទេពឬក៏ព្រះនិយមគេប្រមូលថាចូលកូនចៅរបស់ព្រះទាំងឡាយស្រឡាញ់គ្នាទៅវិញទៅមកណាហើយធ្វើដើម្បីព្រះបំពេញចិត្តព្រះឲ្យព្រះនឹងលោកសប្បាយបតីណាឲ្យព្រះនឹងលោកសប្បាយបតីហ៎អើបើឲ្យព្រះនឹងសបាយបតីព្រះនឹងប្រទានពោឲ្យនឹងនៅក្រាច់បុរាណយើងភ្លេចគិតណាយើងភ្លេចគិតថាព្រះដែលលោកបដៅមកថាឲ្យមនុស្សជាកូនចៅលោកនឹងធ្វើឲ្យលោកពេញបតីហើយទទួលពរជ័យពីលោកនឹងអានឹងអញណាអានឹងអញតែណាអញណាព្រះលោកចង់ឲ្យយើងស្រឡាញ់លោកចង់ឲ្យយើងគោរពលោកចង់ឲ្យយើងសក្ការៈបូជាលោកមិនលោកកើតអញណាដល់ងាកមកវេទបុរាណនិយមវិញណានៅដែនឥណ្ឌាបុរាណវិញគ្រប់ទេពទាំងអស់តាំងពីអាទិទេពតាំងពីអនុទេពតាំងពីណាសំពន់ទេពតាំងពីរយៈទេពតាំងពីទេពតូចទេពធំរហូតទៅដល់ណាទេពកបិចកបុកអង្គកបងទេពទាំងអស់គឺត្រូវការបដិសន្ធារៈត្រូវការការគោរពត្រូវការអំតង្វាយត្រូវការសេចក្តីថ្វាយត្រូវការការថ្វាយបង្គំត្រូវការរណ្ដាប់ត្រូវការតនិបត្រូវការបូជាអីសពគ្រប់ទាំងអស់ទេពទាំងអស់ហ្នឹងលោកត្រូវការមកអំពីអីមកអំពីលោកមានអញមិនចឹងមើជួយគិតគ្នាបន្តិចមើជួយគិតគ្នាបន្តិចមើតើពិតណានៅក្រិចបុរាណអតិទេពក៏មានអញណាចំណែកអតិទេពនៅក្នុងអតិទេពទេពកបិចកបុកអង្គកបុងណាក៏ដោយនៅក្នុងវេទនិយមហ្នឹងក៏អញនៅក្នុងយូដានិយមណានៅក្នុងយូដានិយមណានៅក្នុងជូដេអេសឹមក៏ព្រះជាម្ចាស់នឹងតម្រូវ
ឲ្យបំពេញចិត្តអញណានៅក្នុងអាឡោះនិយមនៅក្នុងអ៊ីស្លាមក៏ព្រះហឹងបំពេញឲ្យត្រូវបំពេញចិត្តចំពោះព្រះហឫទ័យនៃព្រះអាឡោះមិនចឹងដល់មនុស្សកើតកាលវាលកុំមកហ្នឹងណាកើតវប្បធម៌មានមេត្តាបៃតាមាន household មាន parentsមានអីទាំងអស់ហ្នឹងម្ដាយឪពុកហ្នឹងបង្កើតកូនមកបដៅកូនហ្នឹងចង់ឲ្យបំពេញចិត្តគាត់អាហ្នឹងមិនអញទេអូអញមិនចឹងអចំណែកឯព្រះរាជាម្ចាស់ផែនដីចង់ឲ្យប្រជានរាស្ត្រហ្នឹងបំពេញចិត្តទ្រង់មិនអញទេអូអាហ្នឹងអញដល់ពេលកើតលទ្ធិប្រជាធិបតេយ្យមកនឹងប្រជាពលរដ្ឋបោះឆ្នោតហ្នឹងដើម្បីអីដើម្បីឲ្យបំពេញចិត្តគាត់អាហ្នឹងមិនអញទេអូអញយល់នៅលោកអ្នកសត្វតែអញទេអាហ្នឹងនោះអញ្ចឹងទ្រឹស្ដីណាដែលបដៅឲ្យលាចាអញហ្នឹងណាខុសទេអាហ្នឹងគេហៅថាទ្រឹស្ដីរវើរវាយវាទាល់តែយើងស្គាល់អញឲ្យច្បាស់ហើយសពថ្ងៃហ្នឹងមនុស្សនៅលើផែនដី7000លានអ្នកជាងហ្នឹងភាកច្រើនអត់សូវស្គាល់អញទេកំពុងទៅវង្វេងដោយសារតែមិនស្គាល់អញហ្នឹងហើយបានជាមានបងប្អូនមានមនុស្សមួយចំនួនហ្នឹងកើតទុក្ខវេទុក្ខវេទនាឧទាហរណ៍ណាឧទាហរណ៍ណាពេលសែបកាមនិយាយឲ្យវាអក្រក់អក្រៃស្ដាប់តែចុះពេលសែបកាមច្រឡំគិតថាអញធ្វើម៉េចឲ្យស្រួលតាអញបរាបណាស្រួលតាអញថ្ងៃក្រោយដៃគូសែបកាមជាមួយគេនឹងធាក់ក្បាលចោលពេលព្រោះស្រួលតាអញអាអញមួយទៀតនោះអត់ស្រួលយល់នៅបងប្អូនអាអញមួយទៀតអត់ស្រួលជាស្រីក៏ដោយជាប្រុសក៏ដោយអញមិនស្រួលតែអញមិនស្រួលធ្វើស្រួលតាឯងណាពេលឯងចេញទឹកកាមមកឯងដើរចេញឯងដបងឯងបបងឯលេងជក់អីលិតអីចាំទៅដល់ហើយទៅដល់ពេលឯងចេញឈរមកឯងដើរចេញឯងដើរចេញឯងទៅដេកនៅកន្លែងមួយបាត់ឯងអត់មានយកចិត្តទុកដាក់នឹងគេអានឹងគេហៅថាអញដែរប៉ុន្តែអញអត់យល់ដល់អញអត់យល់អញអត់យល់ថ្ងៃក្រោយគេធាក់ក្បាលចោលអាអ្នកដែលគេមិនពេញចិត្តគេធាក់ក្បាលចោលមកពីអញខាងគេនោះអត់ទទួលស្រួលដែរនោះយល់នៅបងប្អូនអានឹងមួយទៀតនៅក្នុងគ្រួសារណាបើអញតែម្នាក់ឯងណាដល់អញតែម្នាក់ឯងអញ្ចឹងទៅអត់គិតអញគេនោះគេអញដែរនោះមិនព្រមគិតអញទៅវិញទៅមកបានទៅជាធីមហ្នឹងគ្រួសារហ្នឹងអត់បានសពទេស្រុកភូមិក៏អញ្ចឹងប្រទេសជាតិអញ្ចឹងស្អីស្អីតាក់តងនឹងការយល់ដឹងឲ្យច្បាស់ពីអញដូចខ្ញុំទៅសេអញ្ចឹងអញមានឡានមួយថ្មីឡាននេះដាំពេជ្រទៀតដាំមាសទៀតគ្រឿងបច្ចេកវិទ្យាជាន់ខ្ពស់ទៀតអញបើកចាញ់ទៅអញបើកចាញ់ទៅអញបើកឡានចាញ់ទៅតែវាអត់មានអញដតីហ្នឹងហីចេមសក់ចុកសេមហ្នឹងបានឡានស្អាតណាហ៎It is my dream car too, James. I want that car. អត់មានអ្នកណាឲ្យយកបាល់បើកយូយូទៅអន់ជាងជិះតេសកូទៀតពីព្រោះអានោះអត់យល់អញអានោះអត់យល់អញអោបន្ទាប់មកទៀតនៅក្នុងភូមិឋានមួយណាមានសត្វតែខ្ទោមណាមានសត្វតែខ្ទោមបែកបាក់អត់មានផ្លូវល្អដើរទេពេលភ្លៀងមកបែកផុកវល់សម្រាមនៅតាមចាំថ្នល់នៅលើថ្នល់ណាសពគ្រប់ណាហើយផ្ទះអ្នកស្រុកនៅតាមចាំថ្នល់នឹងសិតតាអ្នកក្រីក្រតោកយ៉ាហើយអញម្នាក់ឯងនឹងស្រាប់តែទៅសង់វិឡាមួយអូយកថ្មម៉ាបមកថ្មកៅពីណាពីណីមកសង់អើម៉ែសង់ដល់សង់ហើយស្អាតអូយស្អាតណាហើយមានឡាននោះដាំសិតតែពេជ្រដាំសិតតែមាសព្រលឹមឡើងបើកឡានចាញ់ទៅអ្នកស្រុកមើលឃើញអញ្ចឹងទៅបើកភ្នែកលហង់អញ្ចឹងទៅណាមកអញហ្នឹងមានផ្ទះមានលបែងមានអីទាំងអស់
សួរថាអញនឹងសบายដែរបើកចុះបើកឡើងលែងសบายហើយពីព្រោះអាក្លិនផ្លូវហ្នឹងក៏វាធំក្លិនមិនល្អអាសម្ញាំហ្នឹងក៏មិនល្អអាអ្នកដតីហ្នឹងគេមើលយូរយូរទៅគេឈប់មើលព្រោះគេដឹងថាមើលចង់បកាច់ងាប់រហូតដល់លបូតក្របភ្នែកចេញមកក៏វាអត់មានដូចគ្នាដែរវាគ្មានអីដែលត្រូវមើលទៀតទេណាយូរយូរទៅអាឡានហ្នឹងបើកលើផ្លូវផុកហ្នឹងយូរយូរទៅប្រឡាក់ដីប្រឡាក់ផុកអស់នឹងធុញមកអំពីអីមកអំពីអត់ស្គាល់អញអញដែរប៉ុន្តែអត់ស្គាល់ណាអត់ស្គាល់អញបន្តមកទៀតអ្នកផលិតអ្នកផលិតនឹងផលិតបានអីចឹងទៅយកទៅដាក់ចូលក្នុងចង្រុកចឹងទៅណាគិតថាអញផលិតបានប៉ុន្តែអត់មានអញតេញហ៎ណាអត់មានអញតេញអត់មានអញឆៃណាអញតែម្នាក់ឯងឆៃអត់មានអាណាឆៃជាដៃគូអញអាលីយដាំយូរយូរទៅធុញអឺឥឡូវនឹងឧបមាគេថាសាច់បង្កងវាឆ្ងាញ់ណាស់អឺនៅពេលលំឡើងបើកភ្នែកមកអញស៊ីបង្កងណាងាកឡើងស៊ីបង្កងយកឡើងស៊ីបង្កងស្អែកឡើងស៊ីបង្កងខានស្អែកស៊ីបង្កងខានស្អែកមួយស៊ីបង្កងស៊ីហល់ថ្ងៃយូរយូរអាអញនឹងឡើងធំអត់ចង់ស៊ីបង្កងនឹងទៀតទេពីព្រោះអត់ស្គាល់អញណាអត់ស្គាល់អញហ៎តោះអញ្ចឹងហើយរឿងដែលខ្ញុំលើកពីរឿងអញហ្នឹងណាមានខ្លឹមសារអញ្ចឹងណាបងប្អូនអាហ្នឹងហើយហៅអញណាអាមួយទៀតគេហៅថាអាត្មានិយមកុំច្រឡំណាអាត្មានិយមមិនមែនស្គាល់អញទេគឺភ្លើណាភ្លើដល់ភ្លើទៅរស់នៅយូរយូរទៅកើតកូនកើតចៅមកវាកើតជំងឺអាត្មានិយមធុញដល់ធុញទៅសង្គមដោះស្រាយអត់ចាញ់ទេអញ្ចឹងមនុស្សនៅក្នុងសង្គមហ្នឹងត្រូវស្គាល់អាពាក្យអញហ្នឹងឲ្យច្បាស់អូខេហើយម៉េចបានជាមានពាក្យថាសួនរួមមានពាក្យថាជាតិមានពាក្យថាសាមគ្គីមានពាក្យថាឯកភាពអ្ហ៎ម៉េចក៏ចេមសុកចប់សេមហ្នឹងមិនយករឿងហ្នឹងមកនិយាយថាអត់និយាយទេព្រោះអាពាក្យហ្នឹងរួយរាយណាចាំខ្ញុំប្រាប់ជាតិកណ្ដិនហយអីបើមិនស្គាល់អញហ៎អឺរស់នៅស្រុកអាមេរិកណាកើតនៅស្រុកខ្មែរមករស់នៅស្រុកអាមេរិកអើយតាបបេថោកមកដាក់លុយក្នុងស្រោមសបតឲ្យគិតថាអូយខ្ញុំស្នេហាជាតិដល់ហើយចៃមើលខ្ញុំស្នេហាជាតិដល់ហើយឲ្យតាលោកប្រធានមកខ្ញុំដាក់លុយដើម្បីស្នេហាជាតិអាហ្នឹងភ្លើអញភ្លើអញហ្នឹងដាក់តលងាប់ទៅវិញបកាច់ងាប់កើត1000ជាតិមកដាក់សោមសបត់ទៅវិញ1000ជាតិក៏វាអត់មានទៅធ្វើស្អីបានដែរពីព្រោះអាហ្នឹងគេហៅថាភ្លើអញឬប្រើពាក្យថាអញហ្នឹងនៅភ្លើនៅឡើយយល់ទេអត់មានស្នេហាជាតិអីទេអបន្តមកទៀតខ្ញុំនៅស្រុកខ្មែរខ្ញុំក្រោកពីដេកឡើងខ្ញុំអត់គិតកូនចៅចណៃចណប់បុកតាពីកើបអាចគោកើបអាចមន់រកចំបើងរកស្មៅឲ្យគោកបីឆៃដាក់បាយជ្រូកណាស្រោចដំណាំដាំដំណាំអីអត់ធ្វើទេព្រលឹមឡើងម៉ោង6ណាក្រោកចេញមកមុងក៏មិនបាត់ភួយក៏មិនបាត់ដែរណាក៏ចាប់ដើមអង្គុយពេនភ្នែនហើយសមាធិអាហ្នឹងគេហៅភ្លើអញសមាធិតលងាប់1000ជាតិទៀតក៏នៅតែភ្លើដែរពីព្រោះកើតមកអត់យល់អញដឹងនេះអាហ្នឹងណាអត្តាប្រយោជន៍នឹងអត់យល់ទេខំប្រឹងងើបឡើងហើយអួតប្រាប់គេបងអើយបងខំធ្វើការអីបងណាជីវិតណាមានជីវិតមានទុកបងអើយមានកំណើតមានទុកណាបងរោគក៏សល់ផលបន់ទៅបងណាណែធ្វើតាមខ្ញុំណែបងណាដើម្បីចម្រើនភាវនាណាបងសមាធិទៅបងអានឹងហើយគេហៅថាអញភ្លើប៉ុន្តែអត់យល់ទេយល់ថាខ្លួននឹងប្រកែណាខ្លួននឹងរត់ធေါ်ឃើញរោសកតេអនាគាសោតាមគ្គផលអីបន្តិចទៀតហ្នឹងណាបន្តិចទៀតហ្នឹងទៅនិព្វានណែណាណាសូមឲ្យជឿជាក់ចោះណា
ណាសេចក្តីស្ងប់ឯណាក៏មិនមានមានតែចិត្តស្ងប់អត់មានស្ងប់ទេអានឹងមកអំពីអញភ្លើរស់នៅអត់គិតទេស៊ីបាយនឹងដោយសារគេផឹកទឹកដោយសារគេរស់នៅផ្ទះដោយសារគេណាអាត្មានិយមចង់ទៅនិព្វានឆាប់ថ្ងៃថ្ងៃអង្គុយទៅសមាធិណាបន្តមកទៀតអត់រៀនបល័យបកូអត់សិក្សាបដិបត្តិអត្ថកថាបៃដកអីត្រឹមត្រូវទេបើមិនចឹងទេរៀនបៃដកអានខ្លួនឯងយល់ខ្លួនឯងណាចង់យល់ទៅឆ្វេងក៏ដោយចង់យល់ទៅស្ដាំក៏ដោយចង់យល់ឡើងលើក៏ដោយហើយអួតប្រាប់គេខ្ញុំនេះអានបៃដកចិត្តចប់ហើយលោកប្អូនហើយមួយថ្ងៃខ្ញុំសមាធិ3ដងអាហ្នឹងគេហៅអញភ្លើដោយសារតែអញភ្លើហ្នឹងហើយបានជាអញហ្នឹងវិនាសណាដូច្នេះហើយនឹងហៅថាអត់ស្គាល់អញអូខេលោកនេះអាហ្នឹងមួយទៅអាហ្នឹងហើយអត់ស្គាល់អញអូបន្តមកទៀតឥឡូវនេះនិយាយរឿងស្គាល់អញម្ដងក្រៅពីដេកណាបញ្ញាបញ្ញាលទៅលុបមុខទៅដោះថ្មិញឲ្យស្អាតដើម្បីឲ្យថ្មិញហ្នឹងកុំសូវខូចដូចខ្ញុំនេះណាកាលពីមុននេះខ្ញុំអត់ស្គាល់អញងើបពីដេកម៉ែតោះយកអំពាត់គោះបានតែដោះថ្មិញដឹងអីទេម៉ែម៉ាដោះថ្មិញយកឡើងដេកដែលស្អែកឡើងបើកមាត់ស៊ីដែលនឹងដោះធ្វើអីមកពីភ្លើអញ្ចឹងហើយបានជាខ្ញុំនឹងអត់ថ្មិញអានឹងមានន័យថាអត់ស្គាល់អញម៉ែបដៅប៉ុណ្ណាដល់អត់ស្គាល់អញដែរអឺអត់ស្គាល់អញទេអានឹងមួយទៅអញ្ចឹងសេចក្តីល្អដែលស្គាល់អញហ្នឹងគឺក្រោកឡើងត្រូវដោះថ្មិញត្រូវលុបមុខលុបមុខលុបមាត់ហើយគ្មានសមាធិអីទេណាគ្រាន់តែរំលឹកគុណព្រះរតនត្រ័យថ្វាយបង្គំទៅមិនបាច់ដុតធូបនាំឲ្យភ្លេចកតិចធូបធ្លាក់មកឆេះផ្ទះទេណានឹកដល់ត្រៃសារណៈគុំទៅថ្វាយបង្គំហើយនឹងក៏ដាស់កូនដាស់ចៅណាក៏ជួយបត់មុងបត់ភួយជួយបដែបដៅឲ្យកូនចៅនឹងចេះដោះថ្មិញចេះលុបមុខហើយក៏រៀបចំបកាត់ភ្លើងដាំចំណីចំណុកទៅតាមសមាអាជីវៈរបស់ខ្លួនតើតើត្រូវរៀបបបោឬរៀបបាយកកឬយ៉ាងណាអាំងត្រីមកកតុយឬយ៉ាងណាចិត្តស្វាយស្គរផែនលមលកាច់អីក៏ដោយឲ្យរៀបចំស៊ីចាប់បុកតាពីហើយក៏គិតគូថាត្រូវទុកតណាតណៃដើម្បីញ៉ាំអាហារពេលថ្ងៃត្រង់រៀបចំកូនចៅឲ្យបញ្ញាបញ្ញាយកកូនទៅឲ្យដាក់នៅសាលារៀនឲ្យរៀនហើយណាមកដាំទឹកផឹកកុំឲ្យវាឈឺពោះឈឺពងរៀបចំបញ្ញាបញ្ញាទៅធ្វើការដើម្បីបានប្រាក់ខែយកមកបង់ឡាយផ្ទះបង់ឡាយទូរស័ព្ទបង់ឡាយ Facebook ហើយដល់ពេលចូលលេង Facebook កុំដើរជេរគេដោយសត្វដេរិចានណាអត់ឃើញអាណាមិនពេញចិត្តទេជេរគេព្រោះអាងគេវាយមិនអាងគេលូកតាមអេក្រង់មកវាយក្បាលមិនបានណាលោកអ្នកណាអាហ្នឹងហើយហៅថាស្គាល់អញណាហើយបើប្រព្រឹត្តអញ្ចឹងទៅគិតតែពីរឿងធ្វើការគិតតែពីរឿងយកប្រយោជន៍គិតតែពីរឿងរៀនណាណាដើរទៅថ្នល់ហ្នឹងបើសិនជាដើរទៅឃើញថាសមាមវាជ្រុះហ្នឹងក៏ចាប់រើសម្រាមទៅហើយបើទៅចតឡានហ្នឹងចុះពីឡានមកឃើញស្អីក៏រើសទៅណាជួនកាលរើសទៅជាសម្រាមទេជួនកាលរើសទៅប៉ះចំលុយ100អីក៏ដាក់កប៉ៅទៅគ្មានអាណាគេថាយើងលួចទេណាទីសាធារណៈដាក់កប៉ៅទៅណាកុំភ្លើដើរសួរគេនោះមានបងប្អូនណាជុះលុយ100ទេ100ដុល្លារខ្ញុំរើសបានសំបីតែចៅក៏ប្រាប់ទៅថាលុយខ្ញុំទៅបងអូយខ្ញុំអរគុណហើយបងលុយខ្ញុំកុំភ្លើពេកដាក់ក្នុងកប៉ៅទុកទៅណាបើសិននេះជាអានិសងផលបនចង់ឲ្យម្ចាស់លុយនេះគេបានផលបនទៅយកអាលុយ100នេះធ្វើអំពើល្អកុំឲ្យផឹកស្រាកុំឲ្យលេងលបែងទៅចប់ហើយណាមានអ្នកខ្លះយល់ឃើញថាអូយកសល់ផលបនសម្បើមណារើសលុយដើរសួរគេសិនបងអូនអើយមានណាជុះលុយទេមនុស្សអាក្រក់ដែលវាគិតប្រយោជន៍វាប្រាប់ទៅវាជ្រុះហើយក្ដាស់100ណាអាណាមិនចង់បានអានឹងមានន័យថាយើងអញភ្លើអញ្ចឹងយើងត្រូវចេះយកមកទុកឲ្យប្រើប្រាស់ទៅហើយយើងនឹកគុណកសលផលបុណ្យទៅទៀតថាអ្នកដែលបានផ្លិចផ្លាំងបាត់លុយបាត់កាក់ហ្នឹងឲ្យគេបានបុណ្យបានទានហើយបានបុណ្យបានទានហ្នឹងយ៉ាងម៉េចបានបុណ្យបានទានហ្នឹងយ៉ាងម៉េចគឺបានបុណ្យបានទានទៅថ្ងៃមុខទៅថ្ងៃក្រោយយើងឃើញអ្នកណាខ្វះខាតណាយើងជួយគេវិញទៅដើម្បីសងឲ្យគេបានអានិសង្ឃផងណាដើរសួរគេបងអើយបងខ្ញុំមើលបានលុយ100
ngày khỏi hứa ban pích mà cà lô phép kì phong bong ơi bong khi ông hứa ban pích mà cà lô bong mình đang bong nè nà đi chùi sài kì đó lại bong dục nâng kì mà cặp cà bà men mà nâng lô mà cặp cà bà lấy chào rồi mà phlon vô dưới ban pích mà cà lô nó ngọp tên khá luôn tiết à nâng mau bị anh phơ nha bong bốn xong tô khi ông xong xe hình tích à rừng anh nồng à riêng anh nâng chân nè bà bồn sắp group nâng chân chân ở vậy để khi ông lược về riêng anh nâng mình men thao bong bồn dương cát máu dương squal anh nhưng thế máu bị dương ớt squal anh nhưng hai bàn dương cát anh nọ bong bồn khơi như này không dùng công dương anh tích anh tích anh à anh có bắp chiết à anh khó à anh nhom vun à anh cần cha vun à anh chung một bình thân nhà anh mình lo mầm pi ấy mầm pi phơ mình score anh à bà bê thao có bà về score anh vì ở thuyền chẳng đi vì ở đá chào kì đi chào là hút đó ở Srok nơi đi anh đang mầm pi ấy mầm pi ở score anh chẳng sống khăn đó nè bọn phụ sống khăn đó à rừng anh đang sống khăn đó bà sống khăn đó. Good morning. Anh đang trắng á lúc nè. Bà anh trắng hai bàn chỉ khi ông lướt bị thả anh nâng. Anh nâng phía xa ông khuyến kia hai self. Hai bởi giáo anh nâng kia hai self interest. Nước nông ca sắc xa này mù lật thôn này giống. Khi bà đảo con sơ hỏi school chấp bác ông bí ạ tạ bởi giáo. Kì bà đào con sơ nè nè khăn ông lạc thị mù lạc thôn này giống á kì bà đào ở school ạ thạ bà giáo bà sân bà dương mình school nơi ạ thạ bà giáo tê bà sân bà dương mình school ạ thạ bà giáo tê công rùm bưng thôi tại chui kì chui em ếch bán bà dương phơ nhờ ạ đang ngay phẳng à lâu ổ tì hoa tha bong bà ốn trong chui rệt tật kì khơi chắc bật thịt chá nó từ rệt tật mẳng rệt ai kì bà bông phá ôn ọt riêng rệt tật á bông phá ôn rệt tật chư mà bông phá ôn rệt tật ọt bàn ai kì ngút thẩm thử đi bà tốt mà tiết chui đặc đầy mà nơi chắc cho rìa đâm bây chlong phá lâu nơi lưu khi nhóm đi tiền nơi lưu khi nhóm đi miền nè tù sạp một cặp nơi lưu bà nơi lưu chui prap nhóm phóng nơi lưu tới tiền thank you bạn nơi lưu ấy ở con tiền ở con miền nẹ hai tu sạp máu cặp tới các bạn khi em xua dương tới chô nơi nâng thân là dương chong chô chui đặc bài chạy chở rìa nâng ẩm rích chăm nhóm prap rương mùi à sạch thê chật nâng ná màu bì môn nâng khi nhóm phơ nhóm ọt sqoal anh khi nhóm tới thua ca mình prực mùi nhóm tới thua ca tờ prực mùi tới thua ca khi nhóm có rốt châu mình men rốt lá nghe rốt châu rốt tè phương khả nằm đầy nơi Srok Amrit như cái hai sắp về nơi Amrit như cái hai sắp về nè bọn bọn chẳng khi nhóm có rốt cho tư rốt lương kram đấy bố khi nhóm phải nhập tư thơ cá nơi Krong New York hai khi nhóm nâng phơ ở school anh chẳng khi nhóm chất lộ nè khi Amrit căng đợt tây nâng kì chui sạch trái đè ô rốt tê con chẳng cao na kì cao na dừng khơi sợ trái để ô rồi tay con rồi có chắc bật thê chá ấy dừng chui tục chui trên có đâm bấy cho chân đá tới rột phường và mình chẳng thấy dừng chui tục thuê rột phường đâm bấy gọt thuê đồng nào mà gọt ban châu rột phường chẳng khi nhóm nâng phơ ở school anh đi bảo phê ở school anh khi nhóm có sầm đánh chất sắp bà rò bực nâng khi ông rút cho từ
ក្នុងរថភ្លើងក្រោមដីស្រាប់តែខ្ញុំឃើញស្ត្រីស្បែកខ្មៅស្លៀកពាក់ស្អាតបាតម្នាក់កំពុងតែរុញរទេះកូនដោយចិត្តសប្បុរសរបស់ខ្ញុំខ្ញុំក៏ជួយលើកជើងរទេះដើម្បីចោះចិនដាតែអនិច្ចាមកពីខ្ញុំភ្លឺខ្ញុំអត់យល់នាងស្រីហ្នឹងគាត់រុញរទេះកូនប៉ុន្តែគាត់ពាក់ស្បែកជើងកាយចោតបងប្អូនកាយកំពស់នេះខ្ញុំខំប្រឹងទប់រទេះកូនគាត់ហ្នឹងដើម្បីជួយសែងរទេះគាត់ចោះចិនដាគាត់ជាម្ដាយគាត់អត់ខ្វល់រឿងនេះទេគាត់ឃើញខ្ញុំមកជួយសែងរទេះកូនគាត់គាត់ប្រឡែងតំនឹងរទេះហ្នឹងឲ្យមកលើខ្ញុំខ្ញុំក៏ដៃ2ខ្ញុំស្ពេសាក់កដោខ្ញុំដៃ2ខ្ញុំទប់រទេះកូនហ្នឹងខ្ញុំខំប្រឹងចោះចិនដាដោយសារតែស្រីម្នាក់ហ្នឹងខ្ជិលគេប្រឡែងបន្ទុករទេះកូនហ្នឹងគេកាន់ចំតើតអញ្ចឹងគេប្រឡែងតំនឹងរទេះហ្នឹងមកលើខ្ញុំខ្ញុំក៏ទប់តែចៃដន្យអីដោយសារស្រីហ្នឹងមិនយកចិត្តទុកដាក់អំពីសុវត្ថិភាពក៏ដើរទៅកលាច់ជើងនឹងអាស្បែកជើងកែងចោតកំពស់ប៉ុណ្្នឹងតំនឹងស្រីនឹងវាប្រហែល7 200 pound ពោះស្រីខ្មៅភាកច្រើនមិនសូវស្គមទេច្រើនធាត់គាត់ក៏ផ្លាត់ជើងដួលមកលើរទេះកូនខ្ញុំខំទប់សឹងតែបាក់ចង្កេះដើម្បីកុំឲ្យគ្រោះថ្នាក់កូនក្មេងនៅក្នុងរទេះតែនាងនឹងក៏ដួលមកលើរទេះហើយក៏រមៀលលើរទេះខ្ញុំទប់កូនជាប់នាងនឹងក៏រមៀលចុះទៅក្រោមអត់មានគ្រោះថ្នាក់អីទេគ្រាន់តែរមៀលបន្តិចទៅមានអ្នកចិត្តខាងគេជួយទប់ទៅនាងនឹងប្តឹងខ្ញុំបងប្អូនខ្ញុំនឹងបណ្ដាលឲ្យគាត់មានរបួសស្នាមខ្ញុំទៅតុលាការអស់រាប់ខែអានឹងមកអំពីមិនស្គាល់ពាក្យថាអញឃើញទេឃើញទេសប្បុរសចិត្តភ្លឺតែជួយមីខ្មៅមួយហ្នឹងកំហុសវាសោះវាដួលបិះទៅងាប់កូនវាទៀតយើងដែលជាមនុស្សសប្បុរសហ្នឹងឡើងតុលាការអស់រាប់ខែកុំអីអស់ផ្ទះអស់សបែងពីព្រោះរបួសស្នាមគេបងប្អូនឃើញទេអានុងក៏រឿងអញដែរតែភ្លើអត់ស្គាល់អញទេហ៎អញ្ចឹងមុននឹងយើងទៅជួយនៅណាម្នាក់វាទាល់តែយើងនឹងមានចំណេះដឹងមានបញ្ញាហើយយល់បានណាយល់បានច្បាស់លាស់អំពីអត្តប្រយោជន៍របស់យើងជាមនុស្សធ្វើកុសលកម្មហ្នឹងហើយនឹងហានិភ័យដែលវាកើតឡើងអានោះក៏តាក់ទងអញដែរណាតែកុំឯងលងើគិតតែពីរឿងអូខ្ញុំមិននេះល្អណាអត់ឃើញណាជួយឃើញណាជួយតអស់ស្រូវពូជបងប្អូនដែរលេដែលជួបប្រទេសនេះជួយគេតតអស់ស្រូវពូជអត់មានអ្នកណាគេឲ្យស្អីទេជួយគេអស់ស្រូវពូជណាខ្ញុំនេះជាមនុស្សម្នាក់ទៀងត្រង់ណាជួយគេជួយទៅអស់ស្រូវពូជអាហ្នឹងមកពីអីមកពីអត់ស្គាល់អញណាអញ្ចឹងហើយបានបូរាណលោកបដៅថាបើគេអត់ដៃហូបយើងឲ្យគេហូបម្ដងម្កាលទៅណាប៉ុន្តែបើមើលទៅឃើញតែគេយើងដើរកាត់មកផ្ទះគេគេថាចេមអើយទៅមកពីបបកដៃអីបានអីឆ្ងាញ់ទេឲ្យតែគេថាអញ្ចឹងយើងហុចដៃមួយឲ្យគេហុចដៃពីរឲ្យគេណាឬក៏យើងភ្លើយើងបើកអាត្រង់ត្រីនេះឲ្យគេមើលណាហើយគេសុំណាថ្ងៃក្រោយណាអាមនុស្សទូរយុសហ្នឹងវាអង្គុយតែសុំយើងរហូតដាប់តនេះវាសុំយើងរហូតហើយពេលវាយកដៃនេះចូលផ្ទះបើវាជាស្រីវាប្រាប់ដៃវាថាអាចេមសោកនឹងភ្លើអើបើសិនវាជាប្រុសវិញវាប្រាប់ថាអាចេនឆុងណាអានឹងភ្លឺចោមរាយយើងដឹងថាតែថ្ងៃសៅរ៍អាទិត្យឡើងវាទៅរត់ត្រីយើងចាំដល់ម៉ោងយើងឃើញវាយើងចុះទៅ say hello ជាមួយវាវាឲ្យត្រីយើងស៊ីអាភ្លឺចេមហ្នឹងអានឹងហើយមានន័យថាយើងអត់ស្គាល់អញទេណាលោកអ្នកអញ្ចឹងបានបូរាណលោកថាឲ្យត្រីគេស៊ីឲ្យទៅប៉ុន្តែយូរយូរបើថាគេអត់ព្រមចាញ់ទៅអស់មួងអស់ចង់បបកដាក់ទូចអីទេឈប់ឲ្យវាច្រំទៅពីព្រោះអានឹងវាកេងលើយើងណាតែបើយើងយល់ឃើញថាអាណិតវាជិះឲ្យវាទៅយើងនឹងឲ្យទេសកនោះ
អានឹងអត់ស្គាល់អញបន្តមកទៀតមានរឿងមួយទៀតឲ្យទៅពេលបាយមានភ្ញៀវអ្នកចិត្តខាងឡើងផ្ទះហើយណាតែម៉ោងមិន10អីហ្នឹងមកហើយអង្គុយនិយាយលេងអ៊ំអើយពូអើយក្មួយអើយសុខសប្បាយទៀតទេអង្គុយលេងជួនកាលមកស៊ីស្លាស៊ីមលូអស់មួយអស់ពីរអង្គុយចាំមើលព្រោះដឹងថាម៉ោងហ្នឹងយើងលើកបាយច្រំហើយគេដឹងថាយើងចិត្តល្អព្រោះយើងអត់ស្គាល់អញគេនឹងចាស់ទុំវិញតិចតួចទៅអ្នកចិត្តផាងអញ្ចឹងទៅយើងឃើញគេអញ្ចឹងទៅក៏យើងវាទើសតល់ទៅអ៊ំអើយផ្សារបាយជាមួយខ្ញុំគេចាំតាស៊ីទេគេចាំតាស៊ីទេណាអញ្ចឹងយើងនឹងឲ្យស្គាល់អញផងរៀនចំណាំបើមុខអដែលអដែលហ្នឹងឲ្យតែមកមកតន្តប់ហ្នឹងមុខអដែលអដែលហ្នឹងឡើងមកហើយណាតាស៊ីបាយយើងពីពេលត្រូវដឹងថាមនុស្សហ្នឹងកេងប្រវញ្ចពីយើងហើយដូច្នេះហើយដើម្បីស្គាល់អញច្បាស់ហ្នឹងណាបើយាយបើសិនជាថ្ងៃក្រោយមនុស្សហ្នឹងឡើងទៅវិញយើងលើកបាយមកហូបយើងក៏មហៅស៊ីយើងផ្ទុញផ្ទាន់មនុស្សហ្នឹងអត់បានបើមនុស្សហ្នឹងថាហ៊ីជេមជេមបានមកហូបអីឆ្ងាញ់មកហូបអត់ឆ្ងាញ់ទេមកហូបសល់ណាហើយបើសិនជាហ៊ីចង់សាកមើលមិនបាច់សាកទេដល់ម៉ោងបាយហើយមីងឯងទៅដាំបាយហូបខ្លួនឯងទៅនិយាយចំចំកុំខ្លាចចិត្តស្ដាប់បានទេទៀតណានិយាយចំចំកុំខ្លាចចិត្តណាតាខ្លាចចិត្តហ្នឹងឯងថ្ងៃក្រោយមកជ្រះបាយយើងទៀតណាហើយបើសិនណាជាខ្លាចគេថាអូយើងហ្នឹងវាមិនល្អបើប្រពន្ធញ៉ាំប្រាប់ណាបងអើយគាត់ចាស់ណាឲ្យគាត់ហូបអំពេលទៀតទៅថ្ងៃក្រោយចាំយើងឈប់ឲ្យគាត់ហូបយីប៉ែដែលមកហូបបាយយើងហ្នឹងណាវានិយាយដើមយើងវានិយាយដើមយើងវាអាក្រក់ពីយើងដែលវាជ្រះជ្រាំបាយយើងរាប់ដងហើយហ្នឹងណាយើងនឹងអត់មានបានអីល្អអំពីទេអាហ្នឹងមកអំពីយើងអត់ស្គាល់អញបងប្អូនយល់ទេយល់ចំណុចហ្នឹងទេដែលខ្ញុំជំរាបណាណាខ្ញុំពីដើមហ្នឹងអត់ស្គាល់ឡាអញហ្នឹងខ្មែរយើងបុរាណលោកបដៅលោកថាចិត្តល្អក្រខ្លួនអាហ្នឹងអត់ស្គាល់អញអត់ស្គាល់អញទេគេមកបោកទេណាអត់គេមកបោកទេគេអត់មានអរគុណយើងទេគេមកជ្រះជ្រាំលើយើងហើយអត់មានអរគុណយើងទេកុំសូវពេកណាអឥឡូវមួយទៀតមិនស្គាល់អញអារឿងធ្វើបន់នៅតាមវត្តអូយឲ្យតែធ្វើបន់នៅតាមវត្តបាអីឲ្យតែវត្តនឹងធំវត្តនឹងរៀងមានកុដិសាលាច្រើនមានប្រសង់ច្រើនឬក៏មានលោកធំក្ដុំពីសែថៃអ្នកអង្ញាអីអាដាមអីទៅធ្វើបន់យើងចូលចិត្តទៅធ្វើបន់វត្តហ្នឹងណាពីព្រោះវាខ្ពស់មុខខ្ពស់មាត់យល់ថាអាហ្នឹងអញណាអាហ្នឹងអត់ស្គាល់អញទេបើស្គាល់អញអត់ទៅធ្វើបន់នៅនឹងវត្តណាដែលជំនុំជំនោមឯកអាដាមក្ដុំពីហ្នឹងគេទៅធ្វើបន់ទេពីព្រោះកាលណាទៅធ្វើបន់អញ្ចឹងវាពិបាកខ្លួនណាបបាក់ទី1ចាយលុយចង្ហាន់ក៏ច្រើនទី2បើចូលបន់វិញណាយើងខ្លាយទៅជាសម្ពាធសម្ពាធយ៉ាងម៉េចអ្នកអង្ញាសែថៃក្ដុំពីឯអាដាមគេដកមកសិតតែ10,000ដុល្លារអីចឹង5,000ដុល្លារអីចឹងដល់អញ្ចឹងនេះយើងនឹង being intimidated ហោស៊ីមិនសូវបានផងខំប្រឹងប្របេះប្របោចជួនកាលប្រពន្ធចង់ចូលបន់ឲ្យវាស្មើលោកជំទាវលោកជំទាវដក20,000ខ្វោកបងហ៎យើងហ៎យ៉ាងហោចណាស់ក៏5,000ដែរហើយចុះបើប្រាក់ខែវាអត់មានណោះចំណូលវាតិចណោះហើយយើងចង់ជុះដោយតម្រៃណាបើមិនចឹងទេប្រពន្ធខំប្រឹងសំប៉ុន្តែប្តីថាម៉ែវាដក10,000ណាច្វាយបងគាត់ចូលបន់20,000ណាអញ្ចឹងយើងចូលបន់បាន10,000ថ្ងៃលោកឯងក្រោយគេឡើងសាក់ឲ្យអានឹងហើយគេហៅអត់ស្គាល់អញខំប្រឹងទៅចំតាត់គូតជុះឲ្យដូចតម្រៃជុះឲ្យណាដូចតម្រៃគេតម្រៃយើងមានតម្រៃណាណាអានឹងហើយអត់ស្គាល់អញមួយទៀតចេះតែគិតថាខ្លួនឯងនេះស្គាល់អញតាមពិតអត់ទេអត់ស្គាល់អញទេណាណាអានឹងអញ្ចឹងណាបងប្អូនអានឹងអញ្ចឹងអញ្ចឹងខ្ញុំលើកពីរឿងអញហ្នឹងណា
មានន័យអញ្ចឹងទេមានមានន័យអញ្ចឹងណាបងប្អូនអាមើលប៉ូលីសណាបងប្អូនឃើញប៉ូលីសប៉ូលីសណាប៉ូលីសអត់ខ្ញុំសារប៉ូលីសចាំអញ្ចឹងបានថាលើករឿងអញនឹងមកក៏មានពេលប្រហែលនាទីហ្នឹងក៏អត្ថាធិប្បាយនៅក្នុង live show អំពីពាក្យថាអញណាលោកអ្នកអញ្ចឹងទេដែលខ្ញុំដែលខ្ញុំខ្ញុំសរសេររឿងអញហ្នឹងហើយអញនេះនៅក្នុងសាលាសិក្សាលទ្ធិមូលធននិយមណាគេបដៅរឿងអញនឹងច្បាស់ណាស់បើកាលហ្នឹងខ្ញុំវាល្ងងណាបើបានចូលរៀនលទ្ធិមូលធននិយមយូរมันភ្លឺដល់ប៉ុណ្ណឹងនេះប៉ុន្តែពីដើមឡើយជឿថាខ្លួនឯងត្រូវលះបង់ដើម្បីសង្គមលះបង់តងប់ទៅវិញក៏សង្គមมันឡើងដែរតលប្របួលសមាជិកសង្គមហ្នឹងឲ្យស្គាល់អញហើយអ្នកខ្លះទៀតគេថាមកវាមានអញហ្នឹងហើយបានបំរើជាតិបានមែនទេមកវាស្គាល់អញចាំខ្ញុំជំរាបបើយើងនៅស្រុកខ្មែរហើយប្រជាជនយើងទាំងអស់ស្គាល់អញអត់ជឿអបេថោកទេអាហ្នឹងយើងការពារស្រុកយើងបានដោយសារតែมันស្គាល់អញហ្នឹងណាដោយសារតែมันស្គាល់អញហ្នឹងគេនិយាយប្រជាធិបតេយ្យអត់ទាំងដឹងអីផងចេះជឿគេណាចេះជឿគេណាចេះជឿគេណាជឿគេប្រជាធិបតេយ្យល្អណាអាមេរិកហ្នឹងគេប្រជាធិបតេយ្យល្អណាណាបារាំងគេប្រជាធិបតេយ្យល្អណាបងប្អូនអើយឲ្យតែមានប្រជាធិបតេយ្យល្អណាណាល្អណាតែយើងអត់ស្គាល់ប្រជាធិបតេយ្យណាយើងអត់ដឹងថាសង្គមយើងផ្នែកកំណត់ដូចម្ដេចណាមានអ្នកខ្លះទៀតគេថាស្រុកដោះដោះស្រ័យបានអត់តែមានប្រជាធិបតេយ្យខ្មោចអាមេរិកកាំងសពថ្ងៃរឿងឡើងឈឺក្បាលអាហ្នឹងដោយសារអីដោយសារប្រជាធិបតេយ្យវាដល់កំណត់ណានៅបារាំងប្រជាធិបតេយ្យអន់ជាងអាមេរិកបន្តិចប៉ុន្តែឡើងឈឺក្បាលណាណាឡើងឈឺក្បាលដោយសារអីដោយសារប្រជាធិបតេយ្យប្រជាធិបតេយ្យវាល្អប៉ុន្តែដល់ពេលវាយូរយូរវាប្អូមវាជូរយើងក៏វេទនាដូចគ្នានៅសិង្ហបុរីគេមានប្រជាធិបតេយ្យណាមិនក៏គេរស់សក់បានហើយចុះពីដើមណោះណាដែលអត់តន់ប្រជាធិបតេយ្យអត់តន់ពេញនិយមនោះប្រជាធិបតេយ្យនេះកើតរាប់ពាន់ឆ្នាំហើយតាំងពីក្រិចមកប៉ុន្តែទើបតែនឹងល្បីប្រហែលជាក្រោយទសវត្សឆ្នាំ70នេះល្បីប្រជាធិបតេយ្យពីមុនអត់ល្បីទេហើយចុះមិនបានជាអត់ល្បីប្រជាធិបតេយ្យនឹងកើតយូរហើយប៉ុន្តែវាអត់ល្បីណាវាអត់ល្បីទេអត់ជាទីរាប់អានរបស់ប្រទេសនានាទេប្រទេសណានៅអឺរ៉ុបគេយកទៅប្រើក៏ប្រើបានទៅប៉ុន្តែឲ្យទៅជាលទ្ធិផ្សព្វផ្សាយល្បីនោះអត់ទេទើបនឹងកើតក្រោយទសវត្សឆ្នាំ70ពាក់កណ្ដាលនេះបញ្ចប់សង្គ្រាមវៀតណាមនេះណាបញ្ចប់សង្គ្រាមវៀតណាមទៅក៏កើតអាប្រជាធិបតេយ្យនឹងពីមុនមានណាពីមុនមានណាគេកសាងប្រជាធិបតេយ្យខ្មោចយកអីគេមិនទាំងជឿផងណាហើយដល់ពេលឥឡូវហ្នឹងម្នាក់ប្រជាធិបតេយ្យសិទ្ធិមនុស្សប្រជាធិបតេយ្យសិទ្ធិមនុស្សប្រទេសអង់គ្លេសហិង្កោគេកសាងបដិវត្តឧស្សាហកម្មគេអត់មានប្រជាធិបតេយ្យខ្មោចកាច់អីដល់ប៉ុណ្ណឹងទេខ្ញុំសូមជំរាបបើសិនជាគេមានសិទ្ធិកុមារសិទ្ធិនារីសិទ្ធិមនុស្សអីសពគ្រប់សិទ្ធិពលកម្មច្បាប់ការងារអីបើគេមាននោះគេអត់បានជោគជ័យនៅក្នុងបដិវត្តឧស្សាហកម្មទេបងប្អូនបើមិនជឿទេបងប្អូនសិក្សាមើលតើណានៅក្នុងសម័យបដិវត្តឧស្សាហកម្មប្រទេសអង់គ្លេសណាក្មេងអាយុ7ឆ្នាំមកចូលធ្វើការណាណាក្មេងអាយុ7ឆ្នាំចូលធ្វើការណាបងប្អូនឥឡូវអត់បានទេណាក្រោម18អីហ្នឹងអូសិតតើត្រូវធ្វើចេះសិតតើត្រូវធ្វើចោះដល់យូរយូរទៅណាតម្រាំតែធ្វើឲ្យក្មេងម្នាក់ហ្នឹងខ្លាចទៅជាអ្នកសកម្មការងារអត់ចេញរួចទេបងប្អូនណាបងប្អូនដឹងទេបងប្អូនមានដឹងទេពីដើមនៅក្នុងសម័យបដិវត្តឧស្សាហកម្មដែលបានជោគជ័យណានៅក្នុងវិស័យឧស្សាហកម្មវាយនភ័ណ្ឌក្មេងណា
ណាណាក្មេងដែលកើតមកណាអាយុ7 8ឆ្នាំណាចូលធ្វើការនៅក្នុងកន្លែងស្ពេចកបាស់ហើយណាឥឡូវហ្នឹងខ្ញុំមិនចង់ឲ្យធ្វើអញ្ចឹងទេចង់ឲ្យក្មេងរៀនប៉ុន្តែណាដូចនៅអាមេរិកខ្ញុំនិយាយមិនលាក់ទេណាទាំងកូនខ្ញុំទាំងកូនគេកាលវានៅបឋមសិក្សាយើងខំប្រឹងជួយធ្វើលំហាត់វាដើម្បីឲ្យកូនយើងរៀនបកកែដល់ពេលវាចូល middle school យើងក៏ខំប្រឹងជួយវាបាទសុខាន់លត់អត់មានច្បាប់ child labor ទេសម័យនោះក្រោយមកគេកែគេដាក់ថាក្មេងអាយុ12ឆ្នាំឲ្យធ្វើការណាយល់ទេសម័យបដិវត្តឧស្សាហកម្មកុំអីគេធ្វើមិនបានជោគជ័យទេណាដល់មកសម័យក្រោយយើងខំថែកូនយើងពីបឋមសិក្សាជួយធ្វើលំហាត់ធ្វើអីរហូតដល់ middle school ណា middle school ហ្នឹងគឺអនុវិទ្យាល័យយើងក៏ជួយកូនហ្នឹងដល់ពេលកូនហ្នឹងចូលវិទ្យាល័យយើងក៏ឈប់បានជួយកូនដែរសម័យឥឡូវណានៅទីក្រុងញូវយ៉កក្មេងចាប់ពីអាយុ14ឆ្នាំជាងគេឲ្យ employment certification គេឲ្យកាន់កាតពណ៌បៃតងញូវយ៉កក្មេងចាប់ដើមធ្វើការហើយតែខ្ញុំមកនៅក្បែរ Washington នេះអត់មានអានោះទេណាដល់អញ្ចឹងនៅខាងនេះម៉ែឪទុកឲ្យកូនរៀនតចប់ high school ហើយពេលកូនរៀន high school ហ្នឹងមិនសូវម៉ែឪណាបបួលកូនឲ្យធ្វើការទេបើមានមុខរបររស់ស៊ីណាបើមានមុខរបររស់ស៊ីក៏ពឹងពាក់កូនខ្លះប៉ុន្តែដល់ពេលកូនរៀនចប់ high school កូនចាប់ផ្ដើមចូល college ម៉ែឪមិនហ៊ានប្រើកូននេះព្រោះខ្លាចកូននឹងតោងឆ្នាំទី1ទី2នៅ college ជា freshman នឹងវាអត់ជាប់គំនិតនឹងក៏ល្អមួយយ៉ាងប៉ុន្តែរឿងមួយដល់កូនវាចូលឆ្នាំទី3នៅក្នុងមហាវិទ្យាល័យនៅសហរដ្ឋអាមេរិកណាកូនវាខ្ជិលធ្វើការវាចង់ដើរលេងភូមិឋានវាប្រាប់ម៉ែឪដែលយើងពឹងវាធ្វើការបន្តិចតួចណាវាប្រាប់ថា homework វាមានច្រើនអញ្ចឹងយើងនឹងខ្លាចវាប្រឡងធ្លាក់យើងអត់ហ៊ានប្រើវាទេណាអូបើកូនខ្លះទៀតវាเตรียมតាទៅនៅដំទាំងកូនខ្ញុំទាំងអីហ្នឹងណាเตรียมតាទៅនៅដំយូយូវាអត់មកវិញទេព្រោះវាខ្ជិលណាអើវាអត់មកវិញទេវាខ្ជិលយើងនឹងខ្លាចកូនរៀនមិនប្រកែខំប្រឹងតម្រឹះកូននឹងរហូតដល់កូននឹងវាទៅនៅដំហើយបើកូននឹងវាខំប្រឹងប្រែងរៀនចប់4ឆ្នាំ6ឆ្នាំអីយើងក៏បានជោគជ័យសប្បាយចិត្តប៉ុន្តែមានកូនមួយចំនួនមិនត្រឹមតែវាខ្ជិលទេវាទៅរៀនអត់ចប់បងប្អូនយល់ទេវារៀនអត់ចប់ដល់វារៀនអត់ចប់នឹងអស់ទាំងលុយយើងអនាគតវាក៏ខូចហើយយើងថាងមិនដឹងតវ៉ាវាមិនខ្ចីទេពេលព្រោះយើងអត់ដែលមានបរិញ្ញាបត្រខ្មែរយើងណាអត់មានបរិញ្ញាបត្របើទៅស្ដីឲ្យកូនកូនវាថាប៉ាឯងម៉ែឯងអត់ទាំងមានផងចង់បានអីពីខ្ញុំណាអាហ្នឹងទាំងតោកទាំងហឹងអាលុំមលាយទាំងអស់គ្នាព្រោះអីព្រោះសង្គមគេធ្វើឲ្យស្រួលដល់ស្រួលពេកទៅមនុស្សអត់ទទួលខុសត្រូវទេណាសប្ងៃកូនខ្ញុំកូនគេបើកូនណារៀនចប់ទៅដឹងគុណម្ដាយឪពុកអីចេះមកសួរសពទុកអីឬក៏មកលេងបើកូនណាវាមិនដឹងដូចព្រះប្រែក្រោយចឹងវាទៅបាត់វាទៅបាត់បើវាអត់ការងារធ្វើឬក៏វាលេងលះប្តីប្រពន្ធវាមានកូនវាយកកូនមកឲ្យយើងមើលពីព្រោះវានឹកឃើញយើងហើយវាយកកូនមកចោលនឹងយើងប៉ុន្តែនៅពេលដែលវាបានស្រួលណាតា say hello មកយើងនឹងវាមិន say hello ផង
សង្គមឥឡូវនេះមនុស្សអាត្មានិយមច្រើនណាស់ណាណាយល់ទេមនុស្សអាត្មានិយមច្រើនណាស់ហើយគ្រួសារគេគ្រួសារខ្ញុំអត់ហ៊ាននិយាយទេព្រោះនិយាយទៅខ្លាចខ្មាស់គេប៉ុន្តែខ្ញុំហ៊ានចត់ចំចំអញ្ចឹងហ៊ានចត់ចំចំអញ្ចឹងព្រោះវាអត់មានអីខ្មាស់វាអត់មានអីខ្មាស់ទេគឺរឿងវាអញ្ចឹងណាអញ្ចឹងហើយតាក់តងនឹងខ្លួននឹងសម្បើមណាតាក់តងនឹងអញហ្នឹងណាណាតែកុំច្រឡំពាក្យអញមិនមែនពាក្យថាអាត្មានិយមទេណាខ្ញុំនិយាយទៅបងប្អូនច្បាស់ជាដឹងហើយមានបងប្អូនខ្លះអញ្ចឹងកូននៅអាមេរិកនៅបារាំងកូននឹងក៏វារៀនចប់ទៅបានការងារធ្វើណាហើយវាដឹងគុណខែគ្រីស្មាស់អីណូអែលអីចូលឆ្នាំអីវាមកលេងអីបន្តិចតួចទៅខ្លះអត់ទេណាចូលមហាវិទ្យាល័យ2ឆ្នាំវាប្រាប់ថា homework វាច្រើនណាវា homework វាច្រើនវាអត់ព្រមមកជួយកិច្ចការយើងទេយើងចាំវាតាំងពីតូចរហូតដល់ធំហើយកុំនិយាយថាយើងមានគុណលើវាណាវាប្រាប់ថាសង្គមមានអាកូនខ្លះវាប្រាប់ថាយើងធ្វើគ្នាស្រួលបានបានកើតវាមកតែបើជួបខ្ញុំវិញខ្ញុំប្រាប់ថាបាទអញដឹងតែឯងគិតចឹងអញញ័រតែឯងចូលទៅវិញហ៎មិនយកឯងចាញ់មកទេពីព្រោះកាន់តែបកកើតអស់10000ណាអាហ្នឹងមួយអាហ្នឹងកូនល្អណាវាឌឺជាមួយម៉ែឪវិញវាថាយើងនឹងធ្វើគ្នាស្រួលខ្សែកាមស្រួលបានកើតវាមកដូច្នេះហើយមុខងារយើងត្រូវចាំវាហើយវាអត់មានត្រូវការខ្វល់ពីយើងទេអានោះហើយគេហៅដាច់សណ្ដាននោះអានឹងហើយដែលវាអត់ស្គាល់ពាក្យថាអញណាណាអានឹងហើយដែលវាអត់ស្គាល់ពាក្យថាអញណាអញនឹងមានន័យយ៉ាងម៉េចអញតពូចអញតពងអញកើតកូនចៅអញត្រូវយល់ផៅសណ្ដានវាអត់ទេអាអូមានអាខ្លះទៀតវាអត់ខ្វល់នឹងយើងទេដល់ពេលវាបានប្តីបានប្រពន្ធវាបានកូនវាស្រឡាញ់កូនវាអូយស្រឡាញ់យើងក៏មានធម៌ចំពោះវាតែដល់ថ្ងៃមួយស្រាប់តែវាលែងលះគ្នាប្តីប្រពន្ធវាទន្ទើមកូនគ្នាវាអត់ជួបមុខកូនវាដល់ហើយវាមកយំប្រាប់យើងណាណាវាមកយំប្រាប់យើងថាវាស្រឡាញ់កូនណាស់បងប្អូនដឹងទេអានឹងកម្មអានឹងកម្មវាស្រឡាញ់កូនវាណាស់ប៉ុន្តែកូនវាអត់ស្គាល់វាទេអានឹងមកពីអីមកពីកម្មមកពីកម្មវាកើតមកយើងបដៅវាមកវាអត់ដឹងគុណយើងពាក្យថាគុណហ្នឹងមិនមែនឲ្យវាមកឲ្យលុយយើងចាយទេប៉ុន្តែវាអត់ដឹងគុណឧបការៈដែលយើងឲ្យជីវិតវានេះដល់ពេលវាកើតកូនវាស្រឡាញ់កូនវាណាស់ប៉ិនវាបែកបាក់គ្នាប្តីប្រពន្ធណាវាយំវាមកប្រាប់យើងខ្ញុំស្រឡាញ់កូនខ្ញុំដល់ហើយនឹកកូនតែកូននឹងអត់ស្គាល់វាទេបងប្អូនដឹងទេធម្មជាតិជាមនុស្សណាអារឿងអញនឹងសំខាន់ណាស់ណាណាតើអត់មានសន្តានជាមួយគ្នាណាគឺរស់ជាមួយគ្នាអត់បានសង្គមមួយអាលីយគ្រួសារអាលីយណាអញ្ចឹងខ្ញុំលើករឿងហ្នឹងមកធ្វើឲ្យបងប្អូនឆ្ងល់ហេចេមសុកមិនក៏កើតរោគអីបាននិយាយនឹងអញហ្នឹងសប្តាហ៍ថ្ងៃណាសប្តាហ៍ថ្ងៃនេះមនុស្សចាប់ផ្ដើមអាត្មានិយមណាស់មនុស្សសប្តាហ៍ថ្ងៃអាត្មានិយមណាស់បងប្អូនយើងឈានដល់ណាយើងឈានដល់ចំណុចមួយដែលខ្ញុំសង្ស័យថាមនុស្សមុនដំបូងកសាងវប្បធម៌សង្គមធម៌ទៅជាអរិយធម៌ដល់យូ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 ស្គាល់សិទ្ធិសេរីភាពអីសពគ្រប់ទាំងអស់មានវប្បធម៌ល្អសពគ្រប់អស់មនុស្សខ្លាយទៅជាដេរិឆានវិញបើសពថ្ងៃបងប្អូនកណ្ដាគិតមើលចាំខ្ញុំជំរាបនៅស្រុកអាមេរិកគេថាជឿនលឿនគេថាបរិស្ថានល្អអនាម័យសិទ្ធិសេរីភាពមានគ្រប់ទាំងអស់ណា
ចោះឡើងណាចោះឡើងមនុស្សនៅអាមេរិកយូយូខ្លាយទៅជាដេរឆានណាខ្លាយទៅជាដេរឆានអស់ណាសប្តាហ៍ថ្ងៃនេះខ្ញុំជួបមនុស្សនៅអាមេរិកគេថាខ្ញុំសួរគេដូចថានៅស្រុកខ្មែរយើងយើងភ័យខ្លាចជាពាក់លុយចិនណាអឺនៅស្រុកអាមេរិកខ្ញុំសួរគេថាមិនដែរក្រេឌីតកាតគេប្រាប់ខ្ញុំតាមត្រង់គេប្រាប់ថាជាពាក់បំណុលគេទៅភ័យអីឲ្យតែគេឲ្យជាពាក់ខ្ញុំថាអញ្ចឹងរឿងសងរឿងអីអត់គិតទេគេថាអូយតែខ្វល់អីច្បាប់ការពារមិនឲ្យចាប់យកទៅវាយចោលច្បាប់ការពារមិនឲ្យជាប់គុកណាច្បាប់ការពារមិនឲ្យវាយចោលច្បាប់ការពារមិនឲ្យជាប់គុកអញ្ចឹងជាពាក់គេតទៀតទៅហើយគេសារភាពប្រាប់ខ្ញុំទៀតគេថាដល់ពេលងាប់ទៅទៅភ័យអីងាប់ហើយអាបំណុលនឹងធនាគារចង់ធ្វើម៉េចធ្វើទៅណែមនុស្សច្រើនណាស់ជាពាក់លុយគេនៅស្រុកអាមេរិកហ្នឹងណាសពថ្ងៃអត់មានគិតរឿងសងទេបងប្អូនដឹងទេមនុស្សច្រើនណាស់នៅអាមេរិកដែលជាពាក់លុយគេជាពាក់អាកាតក្រេឌីតហ្នឹងណាជាពាក់រហូតដល់អត់ត្រូវការគិតរឿងសងទេគិតតែធ្វើម៉េចឲ្យតែគេឲ្យខ្ចីហើយមនុស្សអស់ហ្នឹងជេមរាយកម្ពុជាខ្លួនឯងអូបន្តិចទៀតកម្ពុជាធ្លាក់ក្នុងបំណុលហើយខ្ញុំចេះតែនឹកឃើញចង់សើចអាខ្លួនឯងនេះជាពាក់ credit ចុយតម្រាយខ្ញុំនិយាយប្រាប់តាមធងនៅនេះណាអត់មានហ្វាលផងរស្មីគឺខ្ញុំប្រាប់ហ่าកាតផ្លាស្ទិកពេញកប៉ៅនឹងបង់តែ minimum payment នេះហើយឲ្យតែគេឲ្យខ្ចីមនុស្សឥឡូវអាត្មានិយមហ្នឹងណាណាប៉ុន្តែហាមាត់ឡើងអូយស្រឡាញ់ប្រទេសជាតិណាឡាញ់ស្រុកខ្មែរដល់ហើយចង់ឲ្យមានប្រជាធិបតេយ្យអីសោះគ្រប់ណាហើយអូហ៊ុនសែនអត់ល្អទេខ្ចីលុយចិនបន្តិចទៀតជាពាក់បំណុលចិនណែអូបន្តិចទៀតខ្មែរជំនន់ទៅមុខទៀតសងបំណុលណាប៉ុន្តែអាខ្លួនឯងជាពាក់ចង់ងាប់បោកទាំងខ្ញុំផងអត់និយាយកុហកទេចាពាក់ចង់បកាច់ងាប់អញ្ចឹងហើយបានជាពេលចង់រំលំហ៊ុនសែនអីខ្ញុំចេះប្រាប់ខ្ញុំថាអាណាទៅរំលំហ៊ុនសែនវិញហេខ្មែរយើងបះបោរំលំហ៊ុនសែនណោះហ៊ុនសែនណោះល្អទេហ៊ុនសែនកុំនេះហ៊ុនសែនអាយ៉ងយួននេះហ៊ុនសែនក្បត់ទៀតខ្ញុំថាអាណាខ្មែរដែលទៅបះរំលំហ៊ុនសែនហ្នឹងអាមួយនោះហ៎អាសង្គមមួយបេថោកហ្នឹងហេវាដឹកនាំវានឹងក៏រំលំហ៊ុនសែនដែរយើងក៏រំលំដែរយើងណាខ្លួននឹងរំលំដែរហេឯងអត់បានទៅឯងទឹកដូងផ្អែមប៉ុន្តែមានគេទៅណាងាកទៅមួយទៀតគេថាតើហ៊ុនសែននឹងត្រូវតែរំលំមិនថារំលំហ៊ុនសែនភ្នែកឡើងវាចហើយកើតអាជំងឺទៅសៃទាញភ្នែកឡើងវាចហើយដើរកាន់ជាច្រត់ប៉ុន្តែចង់រំលំហ៊ុនសែនចូលថាណែណាទៅរំលំហ៊ុនសែនវាខ្មែរនៅក្នុងស្រុកបាទសួរខ្មែរក្នុងស្រុកខ្មែរក្នុងស្រុកថាភ្លឺទេពូឲ្យខ្ញុំទៅរំលំហ៊ុនសែនណាផ្លូវដើរម៉ូតូជិះស្រួលផឹកកាហ្វេខ្វេះស្រីញីបនសង្ក្រានអីសបាយចុយម្រៃសបាយអាណាទៅរំលំហ៊ុនសែនអញ្ចឹងដល់ងាកទៅសួរស្រុកប្រាំងថាម៉េចដែរស្រុកប្រាំងថាអូមានអ្នកមួយចំនួននេះគេថាអូយួននៅពេញស្រុកខ្មែរបើមិនរំលំហ៊ុនសែនទេបាទនេះខ្ញុំសួរថាអ្នកណាទៅរំលំសែនអត់ដឹងអត់ដឹងអូមានអ្នកខ្លះទៀតគេថាមានពួកពលករនៅកូរ៉េទេទៅរំលំហ៊ុនសែនបើទៅសួរអាសង្ហាហ្អាយចង់ទៅរំលំសែនអត់ទេពូខ្ញុំស្រែកលូឡាយកទៅលុយទេបន្តិចទៀតខ្ញុំទៅប្រទេសទី3ហើយចែកកាច់ខ្ញុំខ្លែងខ្លាយទៅទៅដល់អាកា47ដាក់តែមួយផែសមកនឹងខ្ញុំរត់មិនទាន់ផងអត់មានអាណាទៅរំលំហ៊ុនសែនទេប៉ុន្តែចេះតែខំប្រឹងរំលំហ៊ុនសែនអានឹងហើយអានឹងហើយគេហៅអត់ស្គាល់អញណាអានឹងហើយគេហៅអត់ស្គាល់អញណាអូអារឿងប្រទេសកម្ពុជាធ្លាក់ក្នុងបំណុលអីសិតដឹងណាណាណាអូអូទុកអា
ខ្ញុំអត់មានចង់រំលំហ៊ុនសែនទេណាបើសិនណាជាឯងនៅចិត្តខ្ញុំខ្ញុំគ្រាន់តែចាប់ប្រសាទខោបន្តិចហើយឆឹកពងពីពួកឯងប្រហើនតែប៉ុណ្្នឹងតែបើឲ្យខ្ញុំទៅរំលំហ៊ុនសែននេះខ្ញុំមិនទៅទេពីពួកវាអត់ចាំបាច់យល់ទេណាហ៎មិនចឹងអញ្ចឹងហើយខ្ញុំចង់ឲ្យយើងទាំងអស់គ្នានេះស្គាល់អញឲ្យច្បាស់ណាយើងទាំងអស់គ្នាស្គាល់អញឲ្យច្បាស់ណាអ្នកដែលខំប្រឹងដាក់លុយសំសបត់ចង់រំលំហ៊ុនសែននៅអាមេរិកនៅបារាំងនៅអឺរ៉ុបអូស្ត្រាលីអីសិតអ្នកកាន់ជាច្រតហ៊ុនសែនអាយុ69អត់តាន់កាន់ជាច្រតទេបើអ្នកដែលចង់រំលំគាត់សិតតកាន់ជាច្រតអាខ្លះភ្នែកវាចបើទឹកនោមផ្អែមឡើងទៀងភ្នែកញៀងណាអើខ្លះទៀតត្រូវចាក់ដល់ម៉ោងត្រូវចាក់ត្រូវមានអាសារាងមួយចាក់ណាចាក់អ៊ីនស៊ុលីនណាណាហើយខ្ញុំទៅធ្វើអីខ្ញុំទៅធ្វើអីកើតណាណាណាឪពុកស្រឡាញ់កូនមិនអីទេហៅអាទៅពេកលេលើទៅប៉ុន្តែឯងស្រឡាញ់កូនអាស្លាប់មកឯងនឹងស្រឡាញ់កូនឯងនឹងដើរធ្វើក្តិតគេចោលកូនទេអាស្លាប់ឯងនេះនេះកុំឪពុកស្រឡាញ់កូននេះខ្ញុំប្រាប់តែជាតិបរោះណាគ្មានអាណាស្រឡាញ់កូនជាងស្រីទេស្រីស្រឡាញ់កូនជាងប្រុសប្រុសតិចណាស់ដែលស្រឡាញ់កូនដូចស្រីទៅអញ្ចឹងឯងកុំដាក់ឈ្មោះកុហកអីណាឪពុកស្រឡាញ់កូនឯងអាស្លាប់អើយដូចលោកហ៊ុនសែនគាត់និយាយអញ្ចឹងឯងហ៊ានស្បត់ឲ្យអន្ទះបាញ់ទេឯងស្រឡាញ់កូនណាអន្ទះបាញ់ឥឡូវអញត្រឹមលេលើទេបងឯងក៏ហក់មុខឯងនឹងស្រឡាញ់កូនដើរពងចោលទេឯងកុំក៏ហក់អញប្រុសហ៎មិនស្រឡាញ់កូនដូចស្រីទេតិចណាស់1000មានតែមួយទេអញប្រុសអញដឹងឯងឯងមកដាក់អីឪពុកស្រឡាញ់កូននេះកុំក៏ហក់ពេកអាស្លើអញ្ចឹងហើយបានតសែនគាត់និយាយគាត់ថាឯងប្រកែហ៊ានស្បត់មួយគាត់ឲ្យតែបាញ់ចេះតែប្រកាយអាមាត់នឹងឯងអត់ស្គាល់អញទេអញនឹងមិនខ្ញុំនេះទេណាពាក្យថាអញនឹងណាណូខ្ញុំនិយាយដើម្បីឲ្យបងប្អូនយល់តែប៉ុណ្ណឹងទេហើយខ្ញុំក៏អត់បន្តទៅទៀតដែរដល់ម៉ោងខ្ញុំទៅទិញតំណែងបន្តិចអញ្ចឹងខ្ញុំសូមបញ្ចប់ហើយសូមអរគុណណាលោកអ្នកមេត្តារឿង live show នេះគឺនិយាយអំពីអញអញ្ចឹងសូមអរគុណសូមជម្រាបលា